បាទសួស្តីបងប្អូនបាក់សេកីឡាមកមើលឈុតប្រកាត់មួយឈុតទៀតសម្រាប់ដើមឆ្នាំ2026ដដែលអឺបងប្អូនមេមេមន់ឈុតនេះមើលទៅយើងរៀងចាប់អារម្មណ៍តិចដោយសារតែសបល់រៀងប្រផេះប្រផេះហើយពួកសបល់ប្រផេះនេះប្រហែលជាបងប្អូនមួយចំនួនគាត់ធ្លាប់តាមដានកន្លងទៅបើយើងដឹងហើយសបល់រៀងប្រផេះនេះយើងមានអឺទី1គឺប្រភេទអេស៊ីលអាមេរិកបាទប្រភេទអេស៊ីលអាមេរិករបស់កសិដ្ឋានស្ដេចបាក់សីបង្កាត់ព្រៃសរទី2អឺមានជាប់ស៊ីវវៀតណាមក៏មានរៀងប្រផេះបន្តិចដែរអញ្ចឹងអឺសម្រាប់ឈុតនេះសម្រាប់ឈុតនេះមេមេ4គ្រាប់ដែលដាក់នេះគឺអេស៊ីលអាមេរិកទាំងអស់បងប្អូនណាអេស៊ីលអាមេរិកហើយដាក់ជាមួយនឹងអឺជាមួយនឹងបាមួយគ្រាប់នេះបើយើងនិយាយទៅបានេះស៊ីនណាបងប្អូនណាឃើញសបល់អញ្ចឹងទេប៉ុន្តែឈាមជ័រនេះគឺវានៅឈាមឈាមដើមច្រើនមែនទែនសម្រាប់បានេះភ្នែកក្រហមល្អបាទភ្នែកក្រហមល្អហើយអានេះសិតតែឈ្នះហើយណាមានប្រវត្តិឈ្នះហើយបាទបាននេះមានប្រវត្តិឈ្នះហើយអ្វីដែលយើងយកមកក្រោះជាមួយនឹងឈុតមីមេនេះគឺទីមួយយកលបឿនបន្ថែមបងប្អូនអេស៊ីលអាមេរិកខ្សែពួកអប្រភេទនេះរឹងជុលពីពីច្រកលឿនដោយឡែកអាំបៅនេះលឿនជាងលឿនជាងពួកអេស៊ីលអាមេរិកទាំងទៀតអាំបៅដែលយកមកធ្វើបាននេះជុលលឿនល្អសង្វាក់ជុលលឿនហ្មងបាទជុលបាច់បនស៊ីនទាំងអស់ឈាមជន់ហ្នឹងក៏មើលទៅនឹងវាទៅសឹងតែសឹងតែ100%បងប្អូនភ្នែកក្រហមល្អសង្វាក់ជុលហ្នឹងគឺជុលមនស៊ីនហ្មងអញ្ចឹងឈុតនេះយើងក្រោះនេះគឺសម្រាប់បងប្អូនដែលគាត់ចូលចិត្តទី1គាត់ចង់បានខ្សែឈាមជ័ររបស់របស់ប្រភេទហើយទី2យើងយកមកដាក់ជាមួយនឹងមេពិសេសនេះគឺបានេះបាបានេះគឺបាលបឿនណាបងប្អូនណាបានេះបាលបឿនហើយមេគីឡូធំធំហ៎មេគីឡូ20ជាងទាំងអស់បាទបងប្អូនមើលមេអស់ទោះហើយញាក់សាច់បាទអញ្ចឹងត្រៀមអ៊ុតទាំងអស់គ្នាបងប្អូនណាយើងធ្វើវីដេអូសម្រាប់សម្រាប់អ៊ុតគុណភាពនៅក្នុងចុងឆ្នាំ2026ឬក៏ដើមឆ្នាំ2027ទាំងអស់គ្នាបាទអរគុណច្រើន។